វាតាក់ទងបញ្ហាឆេះញាក់ឥឡូវយើងអឺដោះប៊ិចមើលដោយសារវាអាចបញ្ហាប៊ិចដោយសារតែឆេះញាក់អញ្ចឹងអាប៊ិចហ្នឹងវាអ្នកឲ្យប្រេងណាតាក់ទងអាបញ្ហាប៊ិចហ្នឹងកាលណាតាខូចយើងឆាប់មើលភ្លាមភ្លាមគឺវាល្អអញ្ចឹងវាអត់ងាយធ្វើទុកដល់ម៉ាស៊ីនដល់អីកាលណាតាយើងធ្វើយើងឃើញវាញាក់វាផ្សែងវាអីហើយយើងអត់យកមកឆែកយកមកមើលវាទេវាទៅជាបង្កឲ្យអាម៉ាស៊ីនហ្នឹងវាឆេះលើសសម្ពាធឆេះអីទៅធ្វើឲ្យឆេះញាក់ឆេះអីអញ្ចឹងណា បាទហើយមួយទៀតតកតងនឹងប៊ិចហ្នឹងកាលណាតាវាបញ្ហាចាប់ផ្ដើមអត់ស្រួលដូចជាវាធ្វើឲ្យម៉ាស៊ីនឡានយើងលាន់ខ្លាំងឆេះញាក់ហើយឆេះផ្សែងឬក៏ពិបាកឆេះព្រឹកឡើងឬក៏ក្តៅពិបាកឆេះគឺប្រឡត់ទៅដេវិញអត់ឆេះអីហ្នឹងគឺឆាប់យកមកឆែកមកកាលកាលណាតាយើងទុកបដោយវាយើងប្រើតង់វាអត់ស្រួលអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ម៉ាស៊ីនប៉ះពាល់អីកាលណាតាគ្រឿងដែលវាធ្វើការមួយម៉ាស៊ីនហ្នឹងកាលណាវាបាញ់ប្រេងលើសពេកខ្លាំងពេក វាបាញ់ប្រេងតិចពេកវាធ្វើឲ្យអាសម្ពាធម៉ាស៊ីនឆេះអត់គ្រប់សម្ពាធទេហើយរាល់បញ្ហាបិចទាំងអស់ឲ្យมันប្រកាសថាខូចដូចឡាននេះវាមាន4ម៉ាស៊ីនអញ្ចឹង4ប្រឡោះអញ្ចឹងវាមានបិច4ដើមដូចគ្នាអញ្ចឹងมันប្រកាសថាវាខូចទាំង4ទេអញ្ចឹងបើនៅកន្លែងយើងយើងមានម៉ាស៊ីនតេស្រាប់ស្រាប់អឺឧទាហរណ៍ថាខូចមួយយើងជួសជុលមួយខូចពីរយើងជួសជុលពីរតាមជាក់ស្ដែងតាមយើងតេស្តរកកំហូចមកថាបិចហ្នឹងពិតជាខូចអត់បើខូចយើងជួសជុលអញ្ចឹងណា ហើយមួយទៀតបើចង់ដូរថ្មីក៏យើងមានចង់ជួសជុលក៏បានថាទៅយើងមានជម្រើសច្រើនបងប្អូនដែលត្រូវការជួសជុលគឺមកដល់កន្លែងយើងគឺសន្សំចៃមែនទែនសន្សំចៃទាំងថវិកាហើយឆែកច្បាស់ច្បាស់ជូនអតិថិជនទាំងអស់បាទសូមអរគុណ។